ខ្ញុំបានកាន់បាននេះបើតាមអត្តន័យនៃពាក្យថាខ្ញុំបាននេះគឺដោយអត្តន័យមាន3យ៉ាងអត្តន័យទី1អ្នកធ្វើគឺធ្វើសម្រាប់ឧទ្ទិសកុសលជូនចំពោះដល់បុព្វការីជនអត្តន័យទី2គឺធ្វើដើម្បីសុំសេចក្តីសុខសិរីសួស្តីនិងផលដែលកើតអំពីទានដែលខំលះនៅវត្ថុទានអត្តន័យទី3គឺបង្កើតនូវភាពសាមគ្គីរវាងសង្គមជាតិនិងសាសនាអញ្ចឹងបន់ជុំបិណ្ឌកាន់បិណ្ឌដែលយើងធ្វើជាហោជាហែសប្តាហ៍ថ្ងៃហ្នឹងរាល់ឆ្នាំមួយឆ្នាំម្ដងមួយឆ្នាំម្ដងដល់ពេលវេលាដែលយើងត្រូវធ្វើនេះគឺយើងនឹកឃើញទី1នេះឧទ្ទិសកុសលជូនចំពោះដល់អ្នកស្លាប់ធម្មតាមាតាបិតារបស់យើងជាដូនជាតារបស់យើងដែលបានលះលោកនេះទៅកាន់លោកខាងមុខបើសិនជាគាត់ទៅកាន់ទេវលោកអាហ្នឹងយើងជួយអស់តែក្រែងលោណាផ្លត់សតិអារម្មណ៍ទៅកើតទីពំសំរំព្រោះអីការចុតិបរិសន្ធិរបស់សត្វយើងមិនអាចដឹងបានញាតិញោមសំបីតែខ្លួនឯងពេលហ្នឹងវេលាហ្នឹងវេលាស្អែកដែលយើងត្រូវដើរដែលយើងត្រូវគិតនឹងដំណើររបស់យើងយើងមិនដឹងថាយើងធ្វើអីទៀតផងវេលាស្អែកមិនដឹងថាចិត្តរបស់យើងត្រូវគិតយ៉ាងណាទៀតទម្រាំលោកអ្នកដែលមានគុណរបស់យើងមានមេត្តាបិតាជីដូនជីតាញាតិការបស់យើងកាលដែលយើងនៅតូចធ្លាប់ចិញ្ចឹមបីបាច់ថែរក្សាយើងមិនដឹងថាប្រព្រឹត្តអំពើបាបយ៉ាងណាយ៉ាងណាមិនដឹងថាប្រព្រឹត្តអ្វីខ្លះដើម្បីចិញ្ចឹមកូនប្រុសកូនស្រីរស់រៀនមានជីវិតប្រយោជន៍នៃការធ្វើបុណ្យកាន់បិណ្ឌហ្នឹងខ្ញុំបិណ្ឌហ្នឹងឯងគឺដើម្បីឧទ្ទិសកុសលជូនចំពោះដល់គាត់ក្រែងលោកគាត់ផ្លត់សតិអារម្មណ៍ទៅកើតនេតិដ៏ថោកទាបមានទៅកើតជាប្រែតដោយប្រតិតោបជីវិកៈប្រែតក្តីរចំណីអាហារបរិភោគខ្លួនឯងអត់បានទេញាតិញោមគឺចាំតែទទួលនៅទានអំពីកូនចៅឧទ្ទិសឲ្យបើដោយវ៉ាន់តាសាប្រែតដោយសុចិមុខក៏ប្រែតដោយអីនោះអាចដើរលិតកំហាកគេខាកនៅនឹងផែនដីផែនប្រតិពីបានអាចទៅរកលាមកក្នុងចានបង្គន់ក្នុងបង្គន់បានប៉ុន្តែទៅរកបានមកទទួលទានយ៉ាងណាក៏នៅតែស្រេកឃ្លានក៏នៅតែរងទុក្ខវេទនាតែប្រះតេតោបច្ចីវិកៈប្រែតមួយទៅរកអីអត់បានទេញាតិញោមដើររកអីក៏មិនបានដែរក្រៅអំពីកូនចៅឧទ្ទិសឲ្យគឺទទួលមិនបានក្រៅអំពីផលនៃតក្កណានុពទានក៏ទទួលមិនបានព្រះអង្គបានប្រកាសសម្ដែងចុះប្រារព្ធចំពោះរឿងសានវាសីដែលមានសម្ដែងក្នុងគម្ពីរសោតានបីដកខន្ធកនិកាយបេតវធុថេរគាថាបេដកលេខ56ត្រង់ទំព័រ99ព្រះអង្គលោកបានបញ្ជាក់ក្នុងរឿងនោះពពួកប្រែតដែលត្រូវជាញាតិរបស់ពធេរៈហ្នឹងលោកស្លាប់គាត់ស្លាប់ទៅទៅកើតជាប្រែតទាំងអស់អត្តភាពហ្នឹងគឺជាបរិយតេតោហ្នឹងឯងបច្ចីវិកៈនៃខ្លះបរិយតេតោបច្ចីវិតៈប៉ុន្តែនៃដែលក្នុងបីដោលោកបជាកាគឺជាបរិយតេតោបច្ចីវិកៈទេគឺជាប្រែតដែលរងចាំទទួលផលទានអំពីកូនចៅបានទៅឲ្យស្លាប់ទៅទៅរងទុកជាប្រែតអស់នឹងញាតិញោមរកអីបានមានតែមើលពពួកញាតិញាតិនឹងអ្នកណាគឺព្រះធេរៈដែលលោកបានសាងពភ្នោះ
មិនដឹងថាបានអីសម្រាប់ឧទ្ទិសឲ្យយកចង្ហាន់បណ្ឌបាតដែលនិមន្តបੰបានអំពីលោកម្ចាស់នានាមកសុំលោកដើម្បីធ្វើជាបណ្ឌបាតទានឧទ្ទិសកុសលជូនចំពោះអ្នកស្លាប់ប៉ុន្តែសម័យនោះយើងអាចមានព្រះអរហន្តមានអីយើងមើលឃើញពពួកប្រែតប្រែតអាចញ៉ាំងនៅរូបនោះឲ្យមើលឃើញតែយើងសពថ្ងៃដូចមើលមិនឃើញទេញាតិញោមតាមន័យខ្លះគេនិយាយថាប្រែតចាំបាច់មើលអីឃើញរូបប្រែតអីមើលតែអ្នកក្រវេទនាលំបាកតោកយ៉ាកហ្នឹងហើយអ្នកដែលកើតជាប្រែតហ្នឹងហើយអ្នកដែលកើតជានរកអាហ្នឹងន័យគេថាទេណាញាតិញោមមិនមែននៃព្រះថាទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបញ្ជាក់ឲ្យមនុស្សវាមានមនុស្សសនេរយិកោមនុស្សសពេតោមនុស្សសតេរឆានោមនុស្សសមនុស្សសមនុស្សសទេវោតែយើងថាមនុស្សសនេរយិកោមិនមែនបានន័យថាមនុស្សនោះអត់ឃ្លានមនុស្សនោះដើរសុំទានមនុស្សនោះដើរអីពិបាកវេទនាថានោះគឺជាមនុស្សនរកមែនទេគឺមនុស្សណាដែលខឹងច្រើនគឺនរកហើយញាតិញោមនឹងព្រះអង្គទ្រង់សំដែងមិនមែនស្មាចេះតែលើកមកជូនញាតិញោមខុសទេប៉ុន្តែព្រះអង្គលោកបញ្ជាក់ថាមនុស្សណាខឹងច្រើនគឺមនុស្សនោះទៀងនឹងជាមនុស្សនរកហេតុអីព្រោះតោសៈញាំងសត្វឲ្យទៅកើតក្នុងវិស័យជានរកញាតិញោមអញ្ចឹងបើខឹងច្រើនពេកពិបាកដែរណាញាតិញោមពេលដែលយើងត្រូវក្តៅត្រូវអីនឹងយកធေါ်យកមកស្អំផងឲ្យវាតិចឡើងវិញព្រោះពេលខ្លះចិត្តយើងក្តៅប៉ុនក្តៅអត់ហុយផ្សែងទេញាតិញោមចិត្តយើងត្រូវក្តៅក្តៅមកផ្លែតតែបើសិនជាអត់ធေါ်យកមកស្អំចិត្តនឹងឯងទៅជាក្តៅហើយធ្វើបណ្ដាលឲ្យចិត្តនឹងក្តៅហើយកោតក្រោតជាមួយអ្នកនេះអ្នកនោះបង្កើតនៅបញ្ហាផ្សេងៗទៅជាមនុស្សសនេរយិកោព្រោះតោសៈញាំងសត្វឲ្យទៅកើតសត្វនរកដល់តែពេលមនុស្សសពេតោអំណាចនៃមនុស្សសពេតោមនុស្សណាលោភច្រើនអ្នកនោះចង់បានឥតខ្មាស់លោភលន់មិនមានគេខ្មាស់ចង់បានច្រើនពេញដោយលោភៈមនុស្សនោះឯងគឺជាមនុស្សប្រែតមនុស្សសពេតោស្លាប់ទៅទៀងនឹងទៅប្រែតហើយប្រែតនឹងប្រែតដែលប្រកបទៅដោយលោភៈហ្នឹងព្រោះលោភៈញាំងសត្វឲ្យទៅកើតប្រែតមនុស្សសតេរឆានោះមនុស្សណាមានមោហៈច្រើនគឺមនុស្សតេរឆានយ៉ាងអញ្ចឹងមែនបានន័យថាមនុស្សលំបាកតោកយ៉ាកវេទនាហ្នឹងនឹងមនុស្សនរកនឹងមនុស្សប្រែតមនុស្សណាដែលយើងសង្កេតតាមខអញ្ចឹងដោយថាមនុស្សក្រោតច្រើនមនុស្សលោភច្រើនមនុស្សវង្វេងច្រើនមនុស្សនរកមនុស្សលោភៈហ្នឹងមនុស្សប្រែតមនុស្សដេរឆានគឺមនុស្សប្រកបដោយមោហៈច្រើនត្រង់ដែលមនុស្សសាក់មនុស្សសាវមនុស្សដែលមានឧត្តមគតិខ្ពស់ញាតិញោមឧត្តមគតិខ្ពស់ចេះស្គាល់បងស្គាល់បាបស្គាល់អាក្រក់ល្អស្គាល់សស្គាល់ខ្មៅនឹកឃើញពេលដែលយើងរស់រៀនមានជីវិតមានដៃមានជើងមានការយល់ដឹងមានការគិតវែងឆ្ងាយតែយើងបានប៉ុណ្ណេះដោយសារអំណាចនៃលោកអ្នកដែលមានគុណបានចិញ្ចឹមបីបាច់ថែរក្សាយើងមកនឹងក្នុងចំណែកនៃភ្ជុំអត្តន័យនៃកាន់បិណ្ឌភ្ជុំបិណ្ឌនឹងក្នុងអត្តន័យទី1ធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះអ្នកដែលស្លាប់ព្រោះអ្នកដែលស្លាប់គឺទៀងនឹងទទួលនៅផលកុសលផ្នែកខាងតក្កិណានុពទានទី2ដើម្បីសុំយកសិរីសួស្តីនិងសេចក្តីសុខនៃអានិសង្សដែលកើតមកអំពីផលនៃទានដែលយើងខំចំណាយធ្វើបុណ្យចង់បានសុខញាតិញោមធ្វើបុណ្យប្រាថ្នាចង់បានសុខព្រោះព្រះដែលមានពុទ្ធិព្រះអង្គទ្រង់ប្រកាសសម្ដែងហើយថាសុខខោបញ្ញាសៈឧជាយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខអញ្ចឹងការដែលយើងធ្វើបុណ្យ
ដោយខ្ញុំអាចឧត្តមលោកជំទាវញាតិខ្ញុំទាំងអស់គ្នាហ្នឹងខ្លះក៏បាន10 20វត្តខ្លះក៏បានកាន់បិណ្ឌវត្តនេះខ្លះក៏បានកាន់បិណ្ឌវត្តនោះរហូតដល់អញ្ជើញមកក្នុងបិណ្ឌទី11បានអញ្ជើញមកកាន់បិណ្ឌនាវត្តបទុមវតីហ្នឹងអញ្ចឹងបានន័យថាទៀមទាយកសេចក្តីសុខដែលកើតមកអំពីផលនៃទៀនដែលយើងខំលះទៀនអីមានអមិសទៀនជាពិសេសធម្មទៀនហ្នឹងញាតិញោមពងស្ដាប់ធម៌ហ្នឹងធម្មទៀនបានហើយញ៉ាំងអមិសទៀនឲ្យកើតមានឡើងមានបណ្ឌបាតមានជ័យវរៈមានសេនាសនៈមានគិលានភេសជ្ជៈទៀនដែលញោមអាចឧត្តមលោកជំទាវទាំងអស់ហ្នឹងបំរុងដើម្បីបវារណាប្រគេនចំពោះព្រះវិខុសង្ឃក្នុងសាសនានេះផលដែលកើតមកអំពីសេរីសួស្តីដែលយើងលះបង់នៅទៀនដើម្បីទៀមទាយកសុខក្នុងចំណែកទី3អត្តន័យនៃពាក្យកាន់បិណ្ឌជុំបិណ្ឌទី3គឺបង្កើតនូវភាពសាមគ្គីរវាងសង្គមជាតិនិងសាសនាសង្គមជាតិយើងសាមគ្គីគ្នាយើងមើលទៅបន់ទៅទៀនទៅវត្តណាទៅវត្តណីញាតិញោមធ្វើបន់ធ្វើសេចក្តីល្អហ្នឹងដើម្បីបង្កើតភាពសាមគ្គីសាមគ្គីមានគ្នាច្រើនសប្បាយញាតិញោមធ្វើអីបើធ្វើតែម្នាក់ឯងអត់សប្បាយទេធ្វើអីធ្វើតែម្នាក់ឯងក៏ដូចជាហាក់បីដូចជាឯកោពីចាស់លោកថាអញ្ចឹងហាក់បីដូចជាឯកោឬក៏ប្រៀបដូចចកនៅកណ្ដាលមហាសមុទ្រតែតោមិនដឹងថាអណ្ដែតទៅណាមកណាតែបើសាមគ្គីគ្នាសំដីតែក្មេងៗសិក្សារៀនសូត្រគោលការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាដាក់ថាបើចង្កឹះមួយកាច់បាក់តែបើចង្កឹះមិនមួយបាច់កាច់មិនងាយបាក់ទេអ្នកញាតិញោមកាច់មិនងាយបាក់ទេចង្កឹះមកបាច់សាមគ្គីហ្នឹងសាមគ្គីរវាងជាតិខ្លួនឯងព្រោះកាន់បិណ្ឌជុំបិណ្ឌនេះគឺជាពិធីបុណ្យប្រពៃណីជាតិរបស់ខ្លួនឯងញាតិញោមដែលកើតមានតាំងពីសម័យព្រះបាទអង្គឌួងញាតិញោមក្នុងគ្រិស្តសករាជ1848កាលហ្នឹងលោករៀបចំដោយសារព្រះមហាក្សត្រអង្គនោះលោកជាអ្នកចេះចាំធម៌អាចារ្យញាតិញោមបីដកអីលោកចេះច្រើនតាមដែលមាននៅក្នុងកម្ពីលោកបជាបីដកអីលោកចេះច្រើនក្នុងសភៅលោកបជាមកធោអាក៏លោកចេះច្រើនទៅលោកយកពិធីកាន់បិណ្ឌជុំបិណ្ឌនេះយកតាមលំនាំព្រះបាទពំពិសារាជដែលឃើញពជាពរដ្ឋខ្មែរដែលស្លាប់ទៅខ្លះតស៊ូដើម្បីជាតិនិងសាសនាខ្លះតស៊ូស្នេហាជាតិពលីជីវិតដើម្បីជាតិដើម្បីធ្វើបុណ្យឲ្យឧទ្ទិសឲ្យចំពោះគាត់នោះក្នុងរដូវកាន់បិណ្ឌនិងជុំបិណ្ឌនឹងសាមគ្គីគ្នាត្រង់ហ្នឹងឯងញាតិញោមសាមគ្គីមួយទៀតមួយសង្គមជាតិមួយទៀតសាមគ្គីដើម្បីសាសនាសាសនាមាននៅក្នុងរដ្ឋធម្មនុញ្ញមាត្រា43ចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋបើរដ្ឋសាមគ្គីហើយសាមគ្គីញ៉ាំងពុទ្ធសាសនារបស់បណ្ឌរដ្ឋនឹងឲ្យរីកចម្រើនឲ្យរឹងរូតរុងរឿងឲ្យកំកើតដោយពុទ្ធបរិស័ទមានឯកឧត្តមលោកជំទាវគ្រប់ឋានានុក្រមគ្រប់លំដាប់ឋានៈទាំងអស់បានប្ររព្ធជឿតាមពុទ្ធសាសនាកាន់យកនៅពាក្យពេចន៍អវាទរបស់ព្រះដំណៀនពុទ្ធិនិងកាន់យកនៅទំនៀមទម្លាប់ប្រពៃណីដ៏ល្អស្អាតរបស់ជនជាតិខ្មែរយើងនេះឯងគឺជាអត្តន័យទាំង3របស់កាន់បិណ្ឌនិងជុំបិណ្ឌដែលពុទ្ធបរិស័ទទាំងអស់បានប្ររព្ធធ្វើរហូតមកដល់សប្តាហ៍ថ្ងៃនេះដើម្បីតែប្រយោជន៍ទី1គឺឧទ្ទិសកុសលចំពោះបេតជនដែលលះលោកនេះទៅកាន់លោកខាងមុខទី2សូមសេរីសួស្តីនិងសេចក្តីសុខសម្រាប់ខ្លួនឯងហើយទី3គឺដើម្បី
បង្កើតនៅចំណងមិត្តភាពសាមគ្គីរវាងជាតិសង្គមជាតិនិងសាសនាសមណមោទនីនៅការសំដែងពធរបស់អាត្មាសមកាលវេលានឹងបញ្ចប់ប៉ុណ្ណេះមុននឹងបញ្ចប់ពធរទេសនាសមប្រគេនបុណ្យកុសលថ្វាយបរិយកុសលចំពោះសម្ដេចនិងប្រគេនបុណ្យកុសលចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គលោកម្ចាស់គ្រប់ព្រះអង្គនិងជូនពរដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនព្រមទាំងលោកជំទាវឯកឧត្តមលោកជំទាវអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់សូមឲ្យជាអ្នកប្រកបដោយសេចក្តីសុខជាពិសេសសូមឲ្យជាអ្នកបរិបូរដោយសមត្ថភាពទីបំផុតនៃជាតិអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ញាសង្ឃពេលអ្នកសម្បត្តាធម៌ទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមអនុមោទនានមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកំបងផ្គងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ពធរនាវេលាឱកាសនេះនឹងបានឮសំឡេងពធរដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកត់ក្រែងដ៏ពងខ្ពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបានាចេឧបតវាពុទ្ធិតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អលោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសម្បោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គមយង្គធម្មទេសនង្គទេសិសាមៈទីតីអំពីការប្រពន្ធធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនឹងអរតនីយកនៅព្រះធម៌សំដែងប្រគេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះគឺត្រូវជារសៀលថ្ងៃសៅរ៍6កើតខែអាសាឍឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2013
កម្មវិធីបុណ្យនេះបានប្រារព្ធធ្វើនៅគេហដ្ឋានរបស់លោកយាយអឿសំអាងស្ថិតនៅក្នុងភូមិវិហារខ្ពស់សង្កាត់សួងក្រុងសួងខេត្តកំពង់ចាមចាស់ទៀនប្រធានផ្ដើមបុណ្យគឺមានលោកយាយឧបាសិកាអឿសំអាងត្រូវជាភរិយាលោកតូចសុខននិងភរិយាព្រមទាំងបុត្រលោកតូចសុខេងនិងភរិយាព្រមទាំងបុត្រឧបាសិកាតូចញ៉ព្រមទាំងបុត្រលោកតូចច័ន្ទនិងភរិយាព្រមទាំងបុត្រអ្នកស្រីតូចភៀបនិងស្វាមីព្រមទាំងបុត្រលោកតូចតិតនិងភរិយាព្រមទាំងបុត្រអ្នកស្រីតូចសំអឿននិងស្វាមីព្រមទាំងបុត្រលោកតូចសុខខឿននិងភរិយាព្រមទាំងបុត្រទាំងអស់គ្នាបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពធ្វើពិធីបុណ្យគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់ឧបាសកប្រខិនដែលបានទទួលមរណភាពកាលពីថ្ងៃច័ន្ទទី15ខែមេសាឆ្នាំ2013ត្រូវនៅថ្ងៃ5កើតខែចែកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557វេលាម៉ោង 12:18 នាទីយប់ក្នុងជនមេយុ77ឆ្នាំដោយរោគាពីតចឹងអាស្រ័យហេតុនេះទៅបានលោកយាយជាភរិយាព្រមទាំងកូនប្រុសកូនស្រីចៅប្រុសចៅស្រីបានប្រពធ្វើបុណ្យដើម្បីឧទ្ទិសជូនដល់ឧបាសកប្រខិនដែលបានទទួលមរណភាពគ្រប់កាល100ថ្ងៃហើយក៏បានរតនានិមន្តខ្ញុំកណាថ្វាយភាពដើម្បីបានឱកាសសម្ដែងធម៌តាមរយៈឧបាសិកាណាតក៏បានទូរស័ព្ទទៅនិមន្តឥឡូវនេះគឺកុំឲ្យខាតពេលវេលាយូរក្នុងការស្ដាប់ពុទ្ធោលើកឡើងនៅធម្មទានខ្លះខ្លះដើម្បីជូនជាធម្មទានសម្រាប់ញាតិញោមស្ដាប់ព្រោះថ្មែជឿថាញាតិញោមធ្លាប់ស្ដាប់ច្រើនដងហើយបើនៅកំពង់ចាមនេះទោះបីមិនបានស្ដាប់ផ្ទាល់ក៏បានស្ដាប់តាមវិទ្យុមានវិទ្យុទីក្រុងសួងនិងវិទ្យុទីក្រុងកំពង់ចាមនឹងតាមថ្មែគិតទេណាបើថ្មែមិនបានមកទេកញ្ញោមបានស្ដាប់ដែរតែមកនេះមកគាត់ថាស្ដាប់ផងមើលមុខលោកផងប៉ុណ្ណឹងឯងអូហើយលោកមិនតាន់កោពុកមាត់ចាស់តិចទៅមកបញ្ញាពេកកោវាមិនតាន់ក្នុងការធ្វើកាលកិរិយាស្លាប់របស់បុគ្គលម្នាក់ម្នាក់ជារឿងមួយសម្រាប់ដាស់សតិអារម្មណ៍ញាតិញោមពុទ្ធបរិស័ទជាពិសេសគឺគ្រប់បណ្ដាលនៃបរិស័ទអ្នកកាន់ពុទ្ធសាសនាដែលយើងមានធម៌អាចរបស់ព្រះសម្មាសម្ពុទ្ធដាស់តឿននិងក្រើនរំលឹកទាំងល្ងាចទាំងព្រឹកនឹងបានយើងនឹងខ្វល់រឿងនឹងផងបើមិនអញ្ចឹងទេសត្វលោកអត់សូវខ្វល់រឿងស្លាប់ទេណាញោមមិនសូវខ្វល់ទេឃើញគេស្លាប់ធម្មតាស្លាប់ស្លាប់អត់មិនមែនរឿងរបស់ខ្ញុំប៉ុន្តែសត្វលោកនឹងត្រូវតែខ្វល់រឿងហ្នឹងព្រោះកាលណាសត្វលោកខ្វល់រឿងស្លាប់ទើបបានសត្វលោកស្វែងរកបុណ្យបើមិនបានគិតពីរឿងស្លាប់សត្វលោកមិនអាចស្វែងរកបុណ្យឃើញទេ
ដូចញោមមកអង្គុយស្ដាប់ធម៌ញោមធ្វើអីទាំងអស់ហ្នឹងដែលទៀមទារកកុសលចេញអំពីទីអារាមវត្តចេញអំពីទានចេញអំពីសិលចេញអំពីភាវនាហ្នឹងដោយសារអីដោយសារតែទុកកុសលហ្នឹងសម្រាប់ប្រើប្រាស់នាកាលអនាគតក្នុងអនាគតជាតិនេះឬនៅក្នុងអនាគតជាតិដែលមានបន្តទៅក្រោយទៀតចឹងហើយបានចេះធ្វើបុណ្យចេះធ្វើកុសលចេះធ្វើទានដោយសារពីរឿងយើងបានចេះពិចារណាលោកតាបាសក់ប្រខិនលោកបានទទួលមរណភាពហើយឈ្មោះថាការស្លាប់របស់គាត់នឹងមានហើយតែរឿងនោះវាត្រូវដល់រឿងយើងវិញយើងនឹងប្រកាសជាមានមកដល់យើងថ្ងៃណាមួយមិនខានជឿទេញាតិញោមជឿអត់ប្រកាសជាមានថ្ងៃណាមួយមិនខានហើយអត់មានទេអត់ងាយអត់មានអត់ងាយទោះប្រមាណ100ឆ្នាំក៏ដល់ក៏គង់ងាប់ដែរញាតិញោមអញ្ចឹងរឿងនេះដល់រឿងយើងមិនខានទេមិនតែម្នាក់ទេរឿងនេះគឺរឿងយើងទាំងអស់គ្នាហើយដែលយើងទាំងអស់គ្នាគួរយកចិត្តទុកដាក់ទៅតាមទ្រឹស្ដីពុទ្ធសាសនាព្រះអង្គឲ្យពិចារណាតាមរបៀបទ្រឹស្ដីប្រកបនិយមដែលមានមកលើខ្លួនប្រាណយើងដែលមានមកលើសកម្មភាពយើងសពថ្ងៃដែលរស់ប្រកបដោយធម៌ប្រកបដោយសេចក្ដីល្អនៅក្នុងខ្លួនសំបីតែការធ្វើទាននឹងក៏ទាននឹងធ្វើលក្ខណៈធ្វើដោយសពបុរសតែធ្វើដោយប្រណិតធ្វើដោយប្រសើរទៀមទានឹងយកបុននឹងមកវិញដែលទ្រឹស្ដីពុទ្ធសាសនាហៅថាសពុរិស័កទានឬហៅថាទានរបស់សពបុរសធ្លាប់ឮទេញាតិញោមតើសពុរិស័កទានឬក៏ទានរបស់សពបុរសលោកអ្នកសពបុរសលោកបានគិតវែងឆ្ងាយហើយលោកបានធ្វើទាននឹងបានដាក់ឈ្មោះថាសពុរិស័កទានឬហៅថាជាទានរបស់សពបុរសដែលលោកអ្នកមានប្រាជ្ញាគេតែងតែធ្វើអញ្ចឹងសម្រាប់យើងវិញក៏ដូចគ្នាដែរញាតិញោមបំណាច់នឹងធ្វើទានបំណាច់នឹងធ្វើបុណ្យធ្វើកុសលចំណាយទ្រព្យធ្វើទាននឹងក៏ធ្វើឲ្យទៅជាទានលក្ខណៈដែលសពបុរសបានធ្វើសពបុរសបានធ្វើយ៉ាងណាក្នុងការប្រណិតនោះយ៉ាងណាយើងក៏គួរកប់បីធ្វើទ្រព្យសម្បត្តិយើងដែលមិនមានខ្លឹមសារឲ្យទៅជាទ្រព្យសម្បត្តិដែលមានខ្លឹមសារដែលអាចប្រើប្រាស់បានឥឡូវនេះអនុថែដ៏មានអាយុដើម្បីបានឱកាសលើកឡើងបច្ឆាវិស័យជនីនៅពធតេតិនពីរឿងទាននេះតដែលគឺរឿងសពុរិស័កទានជាទានប្រភេទដូចម្ដេចទៅបានលោកអ្នកសពបុរសយើងហៅថាសពុរិស័កទានឬហៅថាទានរបស់សពបុរសតើទានដូចម្ដេចបុគ្គលធ្វើដូចម្ដេចបានឲ្យឈ្មោះថាជាទានរបស់សពបុរសគេធ្វើតាមបែបណាវិធីណាលើកប្រកេនចំណុចនេះដើម្បីប្រកេនអនុថែវែកញែកអធិប្បាយពន្យល់ត្រង់សេចក្តីនេះប្រកេនចែកជូនញាតិញោមខាងពហិខ្ពស់សង្កាត់សួងនឹងបានស្ដាប់ផងសូមនិមន្តអនុមោទនីនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈ
ណមត្ថោរតនតយសវន្តិមិខ្ញុំប្រការណាសូមនមស្ការក្រោតថ្វាយបង្គំចំពោះគុណៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ដងឧត្តមប្រសើរវិសេសគង់គពស់នៅលើលោកសូមគោរពនមស្ការក្រោតថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនេតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាសូមធ្វើនៅសមានចិត្តរាប់អានចំពោះលោកម្ចាស់ហើយបសោគង់ស្ដាប់ធម៌ទេសនានៅក្នុងបុញ្ញដ្ឋានលាវលាកាសនេះដោយសេចក្តីរាប់អានដ៏គង់ខ្ពស់សូមចម្រើនពរដល់អិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យគ្រប់រូបទាំងអស់ប្រមួនលើដោយពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនានៅក្នុងពិធីបុណ្យតក្កិណានុពទានគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះសពរបស់ឧបាសកប្រខេននិងបុព្វការីជនមានជាដូនជាតាញាតិការទាំង7សន្តានដែលបាក់បែកចែកឋានពីលោកនេះទៅកាន់បរលោកខាងមុខនៅក្នុងវេលាឱកាសនេះក៏ខ្ញុំកណាអាត្មាភាពបានឱកាសនឹងទូនាទីអំពីព្រះមហាថៃដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌ទេសនាតកតងទៅនឹងសពរិស័កទៀនហើយក៏មុននឹងព្រះមហាថៃព្រះអង្គសាកសួរព្រះធម៌នោះក៏ព្រះអង្គបានបញ្ជាក់តែតន្តនឹងដំណើរនៃជីវិតគឺតែងតែដល់នៅសេចក្តីស្លាប់ដែលបុគ្គលយើងម្នាក់ម្នាក់តែងតែមានហើយក៏មិនអាចដឹងមុនថាអ្នកណានឹងត្រូវដល់វេនមុននឹងត្រូវចូលក្រញាំដៃមាត់មច្ចុរាជនោះទេគឺគ្មានអ្នកណាដឹងមុនឡើយទាំងញាតិញោមទាំងព្រះមហាថៃទាំងអនុថៃទាំងប្រគមចាស់គ្រប់អង្គទាំងអស់ទីបំផុតគឺគ្មានអ្នកណាមួយដែលអាចកិច្ចផុតពីស្លាប់បានតែទៅតាមចំណាំទំនៀមទម្លាប់ចាស់បុរាណយើងមកហ្នឹងគឺទោះបីជាថាមិនដឹងតែខ្លួនឯងស្លាប់យ៉ាងណាក៏មានបុគ្គលខ្លះឲ្យប្រភ្នូលមែនទេញាតិញោមគេហៅឲ្យប្រភ្នូលស្លាប់ហើយក៏ពេលដែលកំពុងតែឲ្យប្រភ្នូលហ្នឹងអត់ទាន់ចាប់អារម្មណ៍ទេមានបុគ្គលខ្លះពេលចិត្តស្លាប់ធ្លាប់តែឆ្លោះគ្នាជាមួយសាច់ញាតិជាមួយបងប្អូនថ្ងៃហ្នឹងដើរនិយាយរកគេដើររស់រាយរាក់ទាក់ជាមួយគេដែលជាហេតុមួយដែលយើងនឹកស្មានអត់ដល់តែដល់ពេលទីបំផុតយប់ហ្នឹងបុគ្គលហ្នឹងស្លាប់យើងតែងតែគិតថាអ្នកហ្នឹងគឺប្រហែលជាដឹងតែខ្លួនហ្នឹងត្រូវស្លាប់មុនវាចេះទៅទៀតអញ្ចឹងទៅយើងក៏អាណិតអញ្ចឹងតើបើគាត់ហ្នឹងពេលហ្នឹងដូចផ្លែត្រង់រស់រាយរាក់ទាក់ជាមួយសាច់ញាតិបងប្អូនដើរលេងផ្ទះគេឲ្យគ្របទៅផ្ទះនៅក្នុងភូមិធ្លាប់តែឆ្លោះគ្នាតមមាត់គ្នាក៏គាត់ហ្នឹងដើរនិយាយរកតាមពិតមកពីគាត់ហ្នឹងដឹងតែខ្លួនឯងហ្នឹងស្លាប់មុនអត់មានបុគ្គលខ្លះទៀតក៏ឲ្យប្រភ្នូលតាមរយៈយល់សប្តិ
មែនទេញាតិញោមក៏ឲ្យប្រភ្នូលតាមរយៈយល់សពយល់សពអាក្រក់យល់សពថាព្រាយមកកាច់ឬក៏ថាយល់សពមានខ្មោចមិត្តភ័ក្ដិខ្មោចពួកម៉ាក់អីដែលស្លាប់មុនមុនគេមកយកអីចឹងទៅក៏ព្រឹកឡើងប្រាប់កូនប្រាប់ចៅប្រាប់បងប្អូនឲ្យកូនចៅបងប្អូនហ្នឹងគេអត់ចាប់អារម្មណ៍ស្រាប់យប់ហ្នឹងស្លាប់ទៅក៏ថាអូឲ្យប្រភ្នូលដែរប៉ុន្តែអត់មានអ្នកណាចាប់អារម្មណ៍ញាតិញោមដែលឃើញសភាពអញ្ចឹងដែរក៏ដែរសំបីមហាថែមានប្រភ្នូលថ្ងៃមុនណាមហាថែមានប្រភ្នូលពេលព្រឹកប្រហែលជាម៉ោង 8:09 មហាថែបង្រៀនទូរស័ព្ទនៅអាត្មាគេតេទៅពីកំពង់ចាមម្ដុំផ្អាវហ្នឹងទៅតេទៅអាឡូអាត្មាលើកអាឡូចំណានពគេនៅផ្ទៀងស្ដាប់បើគេស្មាសំឡេងខ្មោចហ៎ដេកុនដេកុនពនាមអីហើយតេសួរទៅដូចរៀងភ័យភ័យអាត្មាថាអាត្មាផិនវុទ្ធីដេកុនណាចោះដេកុនជួនកាកដាលោកម៉េចហើយមានម៉េចញោមលោកនៅតានៅមែនអីដេកុនមែនតាកុំកុហកកណាណាអាត្មាលោកមិនកុហកចោះយកមិញឮសូគេថាគេប្លន់លោកនៅម្ដុំផ្សារផ្អាវហ្នឹងថាលោកសកុតបាត់ហើយអាត្មាថាលោកសកុតឯណាលោកនៅបង្រៀនកំពុងបង្រៀននៅក្នុងសាលាណាបើលោកនៅជាមួយអាត្មាហើយយកមិញមានបានទៅផ្អាវឯណាមិនទៅគេប្លន់នៅផ្អាវអីកណាឮសូគេថាតោះប្រមាណខែមុនចេញមកពីកំពង់ស្ទឺមុនហ្នឹងទៅទៀតប្រហែលជា4 5ខែមុនហ្នឹងទៀតចេញពីព្រៃវែងណែឲ្យប្រភ្នោញឹកដែរប៉ុន្តែអត់ទៅណាអាត្មាឆ្ងល់ទៅឲ្យប្រភ្នោញឹកដែរប្រហែលជាយមរាជរោមិនទាន់ឃើញមើលទៅយ៉ាងបាទហើយបើអាត្មាដូចអត់ដែរល្បីអីគេសាថ្ងៃមុនយសោបថាបានអាយុ150អនោះអបាទបាន150មែនចប់ហើយគេលែងឲ្យដល់ទេសហើយគេឲ្យនៅអង្គុយចំកុកនៅសារៈមន្ទីរចាំឲ្យបរទេសគេមកមើលពេលនោះបើប៉ុន្តែនេះគឺជាទំនៀមទម្លាប់ដែលបុរាណយើងធ្លាប់សម្គាល់មកណាញោមណាប៉ុន្តែទីបំផុតអ្នកដែលអត់មានប្រភ្នូលហ្នឹងអត់មានអីសោះហ្នឹងក៏ស្លាប់ផុយដែរអ្នកខ្លះក៏មិនបានចាប់អារម្មណ៍សូម្បីតែកូននៅជាមួយនឹងមិនបានចាប់អារម្មណ៍ភ្ញាក់ឡើងម្ដាយឬក៏ឪពុករឹងឆ្កើតនៅក្នុងមុងម្នាក់ឯងនោះក៏មានដែរបើអញ្ចឹងរឿងសេចក្តីស្លាប់នេះវាជាមរតកនៃជីវិតដែលយើងត្រូវទទួលបានអ្នកណាមានកំណើតមួយគឺត្រូវតែមានសេចក្តីស្លាប់មួយមានការកើតមួយសេចក្តីស្លាប់នឹងក៏ទទួលមកមួយមួយម្នាក់ក្រាន់តែមុនហើយក្រោយអីតែប៉ុណ្ណឹងទេព្រះមហាថែព្រះអង្គបានសាកសួរតាកតងទៅនឹងបញ្ហាសពរិស័កទៀនពាក្យថាសពរិស័កទៀននេះប្រែថាទៀនរបស់ពពួកនៃសពបរោះដែលសពបរោះហ្នឹងមានព្រះសម្មាសម្ពុទ្ធជាដើមឬក៏អ្នកប្រាជ្ញអ្នកចេះអ្នកដឹងអ្នកយល់ច្បាស់ដែលគេធ្វើទៀនដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនៅជាព្រះបរមពុរិស័ទក៏ព្រះអង្គនឹងក្នុងនាមជាសប្បុរសទៅហើយក៏បានធ្វើទានសប្បុរសនេះធ្វើទានល្អអញ្ចឹងបានជានៅក្នុងមង្គលសូត្រ
ព្រះអង្គសម្ដែងនៅក្នុងមង្គលមួយនោះព្រះអង្គសម្ដែងថាសัพពរិសោប្រសੰងសេវៈបុគ្គលឯណាចូលទៅសាបគប់នៅសពរោះបុគ្គលនោះតែងតែបានមង្គលមង្គលក្នុងទីនេះគឺសំដៅយកសេចក្តីសុខសេចក្តីចម្រើនតាមរយៈសัพពរោះនោះជួយទូមានព្រានបដៅយើងឲ្យសម្អាតកាយវាចាចិត្តមិនតែប៉ុណ្ណោះឲ្យយើងនឹងឯងយកតម្រាប់ទៅតាមសัพពរោះដែលសប្បុរសធ្វើទាននឹងយ៉ាងដូចម្តេចសប្បុរសគឺលោកធ្វើទានមិនដូចជាបុគ្គលអ្នកអសប្បុរសទេអសប្បុរសតែងតែធ្វើទានដោយខ្ជិលខ្ជាធ្វើទានឲ្យទៅហើយហើយទៅធ្វើទានចុងដៃចុងជើងមិនយកចិត្តទុកដាក់ទាំងមិនស្គាល់មិនដឹងអំពីវត្ថុដែលត្រូវឲ្យទានមិនមានចិត្តគោរពស្រឡាញ់ចំពោះទានអីសពគ្រប់នៅក្នុងការដែលខ្លួនធ្វើតែសប្បុរសនេះលោកធ្វើទាននេះល្អណាស់ញាតិញោមគឺធ្វើទានទៅដោយអំណាចនៃទឹកចិត្តដ៏ជ្រះថ្លាហើយដោយស្មារតីយកចិត្តទុកដាក់យ៉ាងខ្ពង់ខ្ពស់អញ្ចឹងហើយពេលដែលយើងចូលទៅសាបគុកសប្បុរសក៏យើងយកតម្រាប់ទៅតាមសប្បុរសទានដែលយកចិត្តទុកដាក់ធ្វើទានដែលប្រណាតទានដែលល្អទានប្រសើរដែលយើងបានលះទៅហើយលោកឲ្យឈ្មោះហៅថាសัพពរិសៈទានហើយបុគ្គលណាបានធ្វើទាននោះបុគ្គលនោះក៏ឈ្មោះថាបាននៅភាវៈនៃខ្លួនជាសัพពរោះសัพពរិសៈទាននេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមានរហូតដល់ទៅ5យ៉ាងទី1សទ្ធាយៈទាននាងតេតេគឺឲ្យទានដោយសទ្ធាទី2សកាយចੰទាននាងតេតេគឺឲ្យទានទៅដោយគោរពចំពោះទានទី3កាលេអ្នកទាននាងតេតេឲ្យទានទៅតាមកាលគួរទី4អនុគហិតៈចិត្តតោទាននាងតេតេឲ្យទានដោយសេចក្តីអនុគ្រោះចំពោះបដិគិហកៈទាំងចំពោះទានដែលយើងបានធ្វើនឹងទី5អត្តានញ្ចបរញ្ចអនុបហញ្ចទាននាងតេតេឲ្យទានដើម្បីជាគ្រឿងសង្កត់សង្កិននៅកិលេសហើយនឹងតណ្ហាគឺឲ្យទានទៅដោយមិនបៀតបៀនខ្លួនឯងនិងមិនបៀតបៀនអ្នកដទៃទាំងឡាយ5យ៉ាងនេះលោកឲ្យឈ្មោះហៅថាសัพពរិសៈទានសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុអនុកថេរដ៏មានអាយុញាតិញោមអើយមានប៉ុន្មានយ៉ាងមិញ5បើទានរបស់សប្បុរសហ្នឹងមិនទៅសប្បុរសសប្បុរសមុខមិនទៅមុខដោយអនុថែបើសប្បុរសហ្នឹងឯងគឺជនទាំងឡាយឯណាដែលជាអ្នកមានចិត្តស្ងប់ចាក់បាបចិត្តដែលស្ងប់ចាក់បាបគេហៅថាសប្បុរសខ្ញុំមិនបាច់ចាំដើរសង្កេតមើលដើររកមើលទេសប្បុរសគេពាក់នៅថ្ងាសមិនដឹងថានឹងសប្បុរសអត់ទេចំណាំមើលឲ្យតែចិត្តគេស្ងប់ចាក់បាបនឹងឲ្យសប្បុរសមិនបាច់ដើររកទេណាញោមណាអ្នកណាមានចិត្តស្ងប់ចាក់បាបណានោះគឺសប្បុរសអញ្ចឹងឲ្យបានលោកទេលោកច្រើនថាសាធវោអស់លោកអ្នកសប្បុរសទាំងឡាយធ្លាប់ឮលោកទេទេតើគឺបានន័យថាអ្នកស្ដាប់ធម៌នឹងឯងកំពុងតែធ្វើចិត្តឲ្យស្ងប់ចាក់បាបបើមិនធ្វើចិត្តឲ្យស្ងប់ចាក់បាបក៏មិនខ្ចីមកស្ដាប់លោកឯងទេដែរដោយសារតែតាំងចិត្តឲ្យស្ងប់ចាក់បាបមែនអ្នកវិហារខ្ពស់ណាលោកថែលោកថា
អាត្មានឹងវាមានប្រភ្នោច្រើនណាស់តិចលឺតែងាប់នៅណេះតិចលឺតែងាប់នៅណោះប៉ិនទៅមិនឃើញតណាត្រូវហើយដែលលឺនៅណេះនៅណោះវាមិនងាយទៅអានេះអត់ដែលល្បីម្ដងងាប់មែនតែនបើយមែនទេញោមមែនទៀតឃើញហ៎រឿងគេថាណេះថានោះអានឹងគេយកទៅអស់ហើយចឹងដៃយកទៅអស់លេងតើយើងអត់ដែលល្បីគេល្បីម្ដងងាប់មែនតែនបើចឹងឥឡូវនេះថ្មលើកឡើងក្នុងចំណុចនេះអនុថែក៏បញ្ជាក់ថាទៀនរបស់សពបរោះហ្នឹងវាមាន5យ៉ាងមាន5ណាទេថ្ងៃហ្នឹងចាំទាំងអស់គ្នាទៅមកចាំមើលតិចទៀតអាត្មាសួរអនុថែឆ្លើយឲ្យសួរយាយតាទៀតចាំមើលចេះអត់អនុថែដ៏មានអាយុទៀនទាំងឡាយ5យ៉ាងអនុថែបញ្ជាក់ទៅសទ្ធាទៀនណាងតេឲ្យទៀនហ្នឹងដោយសទ្ធានឹងសពបរោះអ្នកដែលមានចិត្តស្ងប់ចាកបាបទី2សាកិច្ចាំងទៀនណាងតេឲ្យទៀនដោយគោរពឲ្យទៀនដោយគោរពសម្រាប់អ្នកដែលស្ងប់ចាកបាបគឺសពបរោះទី3ការលេអ្នកទៀនណាងតេឲ្យដោយតាមកាលកាលយ៉ាងដូចម្ដេចទៅនោះកាលឲ្យទៀនបើឃ្លានថ្ងៃហ្នឹងចាំស្អែកយ៉ាងម៉េចហើយបើឃ្លានថ្ងៃហ្នឹងចាំភ្ជុំយ៉ាងម៉េចចឹងសំលើកចំណុចទី1ទី2និងទី3ប៉ុណ្ណេះកុំឲ្យវែងពេកគេលោកយាយពហិះខ្ពស់មិនចាំចឹងសំរតនីអនុថែទី1ទី2ទី3ក្នុងសពុរិស័កទានសំរតនីនិមន្តអនុមោទនីផន្តេបបិទ្ធព្រះមហាថែមានប្រភ្នោលញឹកហើយតាមពិតទៅប្រភ្នោញឹកហ្នឹងវាត្រូវទៅមុនតែអត់ប្រភ្នោមិនត្រូវហើយដល់ប្រភ្នោញឹកមែនតែនដល់ពេលទៅគេលែងជឿបដោយមែនទេញោមណាឬសូគេនិយាយតដល់កូនប៉ាឡោសកុតដែរដល់កូនប៉ាឡោសកុតណាហោះកុំទៅជឿកុំទៅខ្វល់ល្បីតាំងពីយូរហើយបើមិនដែលឃើញទៅណាផងដល់មែនតែនគេលែងជឿមែនទេញោមណាហើយដល់តែពេលអាត្មាអត់ដែលល្បីអីគេសោះអត់ដែលមានប្រភ្នោលអីដល់សកុតទៅគឺមកបាក់ទឹកបាក់ដីដល់ពេលមហាថែដល់គេលែងជឿមានអ្នកណាគេមកមានតែអនុថែ2-3អង្គបបួលគ្នាទៅជាដុតទៅឆេះក៏ចប់ឆ្អឹងយកដាក់ចេះដីទៅគឺសោះក៏ក្រាស់មែនទេញាតិញោមណាក៏សោះក៏ក្រាស់គ្មានអ្នកណាគេជឿអីគេអត់ជឿផងគេមកទៅហើយបាទអាត្មាហើយណាស់ក៏គេមកបាក់ទឹកបាក់ដីទៅមែនអត់ណោមហាថែមិនដែរតាមពិតរឿងនិយាយមិនមែនអង្គុយកាន់ជើងមហាថែរហូតទេព្រោះសំខាន់អនុថែនិយាយត្រូវដែរពួកគាត់ឲ្យតែមែនទេដឹងតែពីកណាបើអញ្ចឹងបានឱកាសអំពីព្រះមហាថែដើម្បីអធិប្បាយបញ្ជាក់រៀបរាប់នៅក្នុងខ្លឹមសារនៃសាបរិស័កទានត្រង់ចំណុចទី1ចំណុចទី2និងចំណុចទី3ត្រង់ចំណុចទី1ហ្នឹងគឺសទ្ធាយៈទានណងតេតេឲ្យទានដោយសទ្ធាដោយសទ្ធាហ្នឹងដូចម្ដេចពាក្យថាសទ្ធាប្រែថាម៉េចញោមសទ្ធាប្រែថាម៉េចជឿអីជឿបុណ្យថាបានបុណ្យជឿបាបថាបានបាបចោះជឿបិជែងចិនបានអីបានជាពៈគេ
អញ្ចឹងបើជឿគេអត់យកលុយទៅសងគេគេតាមទាដល់ផ្ទះតោះអានឹងរឿងជឿមួយផ្សេងមិនមែនរាប់ចូលនៅក្នុងសាសនានេះទេតែការជឿក្នុងទីនេះគឺសំដៅទៅលើការជឿកម្មហើយនឹងផលបើជឿកម្មថាធ្វើបែបណាដល់ពេលបានផលមកវិញវាបានមកបែបនោះដោយយើងធ្វើទៀនចុះទៀនដោយម្ដេចដែលប្រព្រឹត្តទៅនៅក្នុងកម្មផលយើងជឿថាធ្វើទៀនហ្នឹងទៅគឺវាឲ្យផលពិតប្រាកដមែនឥឡូវយើងឲ្យទៀនប្រាថ្នាអីឲ្យទៀនប្រាថ្នាសូមឲ្យបានសុខបានចម្រើនដែលយើងឲ្យចំពោះអ្នកក្រអ្នកកំសត់អ្នកទូរគត់នឹងដោយសន្តាននៃចិត្តប្រកបដោយមេត្តារបស់យើងសូមឲ្យអ្នកដតីគេស្រឡាញ់យើងគេចូលចិត្តយើងដល់ពេលយើងឲ្យទៅយើងជឿថាគេប្រកាសជាឲ្យសុខមកយើងវិញមែនមែនអត់ញោមអើមួយទៀតការឲ្យទៀននឹងយើងតាំងចិត្តដោយម្ដេចយើងតាំងចិត្តថាកើតជាតិណាណាសូមកុំឲ្យខ្ញុំនឹងក្រពាក្យថាអត់ពាក្យថាគ្មានសូមកុំឲ្យកើតមានដល់ខ្ញុំឡើយណាកើតមកជាតិក្រោយសូមឲ្យមានទ្រព្យសម្បត្តិច្រើនកើតនៅក្នុងតកូលពងពោះដើម្បីបានទ្រព្យសម្បត្តិនោះធ្វើបុណ្យធ្វើកុសលជាបន្តទៀតដល់ពេលកើតជាតិក្រោយទៅយើងត្រូវទទួលអាសម្បត្តិហ្នឹងដែរសម្បត្តិហ្នឹងវាបានមកពីណាបានមកអំពីការដែលយើងបានលះបង់នៅទ្រព្យសម្បត្តិឲ្យទានពីជាតិនេះអញ្ចឹងឯងកម្មដែលយើងបានធ្វើគឺការឲ្យទានហ្នឹងវាទៅជាសម្រាប់ផលមកឲ្យយើងនៅពេលអនាគតជាតិយើងជឿថាដែលយើងធ្វើទៅប្រកាសជាបានមែនដោយញាតិញោមធ្វើលះបង់ទ្រព្យសម្បត្តិទៅជាទានឲ្យសពគ្រប់ស្មានតែញាតិញោមធ្វើលាំងលាំងអត់ជឿញោមហ៎